ថ្ងៃនេះខ្ញុំមើលម៉ោងច្រឡំខ្ញុំហៅកូនតាំងតែពីម៉ោង5កន្លះឡើងញ៉ាំអាហារពេលព្រឹកចឹងហើយម៉ែវង្វេងតែមួយថ្ងៃសោះធ្វើឲ្យកូនប្រុសពៅខ្ញុំនេះឡើងចំណាស់នេះបាត់ទៅហើយដល់ពេលងើបលឿនពេកទៅនឹងអង្គុយចាំទ្រាំទៅដល់ម៉ោងទៅសាលាក៏អង្គុយបត់កៅអៅលេងលេងទៅហើយប្តីខ្ញុំហ្នឹងគេទាជូនកូនទៅសាលាគេឲ្យខ្ញុំនឹងរៀបចំខ្លួនតែជិះកង់ចឹងហើយខ្ញុំឮតែជិះកង់គឺថារត់បរោសន្ខេអេសាតែម្ដងខ្ញុំត្រូវរៀបចំអាហ្នឹងមុនគេបើមិនចឹងទេហន់ហន់ទៅមុខប្រទេសឥឡូវហ្នឹងសន្ខេអេសាបងប្អូនគឺមាន SPF 50បូកការពារកម្រិតខ្ពស់លាបហើយជួយការពារកម្ដៅថ្ងៃនិងពន្លឺផ្សេងផ្សេងនិយាយពីថាខ្ញុំលាបបងប្អូនជិះកង់5ថ្ងៃក្តៅហែងមុខខ្ញុំអត់មានឡើងក្រហមទេហើយលាបចូលស្បែកមុខល្អទៀតអត់កអត់បតាហើយអត់កាហាយភ្នែកលាបលេការពារកម្ដៅថ្ងៃជាប្រចាំបងប្អូនប្រៀបដូចមានរនាំងការពារស្បែកមុខអញ្ចឹងកុំឲ្យយើងកើតជាប់នឹងឡើងអាចរុយហើយនឹងស្បែកមុខយើងស្ងួតឆាប់ជ្រាវជ្រួញហើយប្តីខ្ញុំគាត់ឈរថ្មឹងហ្នឹងគាត់ស្មានតែខ្ញុំថតខ្ញុំផ្ទះគាត់ខ្ញុំថាខ្ញុំមិនមែនថតទេខ្ញុំថតវីដេអូគាត់ស្មានខ្ញុំថតរូបសន្លឹកណាគ្នាខំឈរធ្វើដូចទិញម៉ងហើយមុននឹងទៅជិះកង់ហ្នឹងគឺថាទម្លាប់ពួកខ្ញុំគឺថាត្រូវតែញ៉ាំឲ្យឆ្អែតបានទៅជិះកង់ចឹងហើយក៏នាំគ្នាមកញ៉ាំ burger ព្រោះអីបងប្អូនជិះកង់តែញ៉ាំអត់ឆ្អែតណាគឺញ័រសាច់តែម្ដងព្រោះយើងជិះកង់យើងត្រូវការប្រើកម្លាំងចឹងហើយញើសចោលចេញច្រើនគឺយើងខ្សោះខ្លួនចឹងកាលណាតែយើងអត់មានចំណីឆ្អែតនៅក្នុងខ្លួនគឺញ័រសាច់យកហ្មងហើយផ្លូវនេះគេទៅតែធ្វើហើយគឺថាអូលលងស្រិលតែម្ដងមកខាងអីគេអ៊ីស៊ូនដើមហ្នឹងហើយបងប្អូនគឺថាគេទៅតែធ្វើហើយកន្លែងហ្នឹងពេលល្ងាចឡើងមកពេចនិចអូយតិចស្រួលណាស់ហើយផ្លូវដែលខ្ញុំទៅពងគោនេះនិយាយពីថាម៉ែអាហុយឪអាហុយហើយផ្លូវហ្នឹង ណែពីរអ្នកប្រុសស្នេហ៍ខ្ញុំមកដល់ពងគោហើយផ្ទះគេនៅនេះផ្ទះគេនៅពងគោនេះស្រួលនេះត្រជាក់ស្រួលខ្យល់ឲ្យឡើងវូវូខ្យល់សមុទ្រពីសមុទ្រហ៎ដល់អញ្ចឹងទៅខ្យល់វាបរិសុទ្ធល្អណាផ្ទះគេនៅអញ្ចឹងត្រជាក់ស្រួលណាបងប្អូន ហើយពេលមកដល់កន្លែងអាងដើកនេះគឺថាចង់ចុះទៅមើលដើកមានអីបងប្អូនអើយមេឃក្តៅដើកអត់ឡើងដើកនៅក្នុងទឹកនៅត្រាំនៅធ្វើត្រឹមកឯងកវៀនវៀនហើយដើកខ្លះក៏ងាប់ដូចទឹកមើលទៅក៏ក្រិចមើលទៅវាក្តៅខ្លាំងពេកងាប់ឯងដើកស្ពីងនៅក្នុងអាងហើយបើនិយាយពីរឿងមេឃវិញម៉ែអាក្តៅអើអាក្តៅហើយបងប្អូនអើយក៏ប៉ុន្តែធ្វើមិនទេខ្ញុំចូលចិត្តហ្មងរឿងជិះកង់ខ្ញុំដឹងថាជិះកង់គឺវាអត់ស្អាតទេវាខ្មៅវាស្អាប់ក៏ប៉ុន្តែជិះហើយវាមានអារម្មណ៍ថាស្រស់ស្រាយវារីករាយអញ្ចឹងហើយខ្ញុំអត់ខ្វល់រឿងសម្រស់ហ្មងសំខាន់ខ្ញុំធ្វើទៅវាសប្បាយចិត្តហើយណាមួយខ្ញុំមានដៃគូដៃកង់ទៀតគឺថាប្តីខ្ញុំគាត់ចូលចិត្តជិះកង់អញ្ចឹងហើយគាត់ចង់មានពេលវេលាជាមួយខ្ញុំអញ្ចឹងហើយខ្ញុំកំដរគាត់ទៅហើយខ្ញុំក៏ចូលចិត្តដែរអញ្ចឹងហើយគឺថា ណែលើកកង់ឡើងមកដល់លើស្ពានឥឡូវមកដល់អានេះបន្លាយទឹកហើយទៅពេលអាខ្យល់អញ្ចឹងទៅពពកវាផាត់ផាត់ហ៎ដល់អាផ្ទះគេខ្ពស់ចេះចេះមើលមកដូចផ្ទះចង់រលំមកលើខ្ញុំអញ្ចឹងអូយណែអូយនិយាយពីថាដូចត្រីងៀត5ថ្ងៃអញ្ចឹងចាជាមួយខ្ញុំកុំលោហើយឃើញខ្ញុំអីគេថាអូខ្ញុំខ្មៅអាក្រក់តែសំណាងម៉េចណែវាមិនឲ្យខ្មៅមិនបានចឹងហ៎វាសំណាងអញ្ចឹងបានប្តីនាំនាំមហាថ្ងៃអញ្ចឹង ហើយ Waterway Point នេះគឺថាខ្ញុំខានមកយូរមែនតើអញ្ចឹងហើយនឹកក៏នាំប្តីប្រពន្ធព្រឹកមិញហ្នឹងគឺថាកន្លះថ្ងៃប្តីអត់ទៅធ្វើការក៏នាំគ្នាប្រុចមកដល់ហ្នឹងទៅហើយគេនេះគេធ្វើអាដែកខ្មៅដែកអីមើលទៅស្មើតំណងកន្លែងគេអង្គុយបងប្អូនគេធ្វើតំណងមែនតើហើយបន្ទាប់ពីមកដល់កន្លែង shopping Waterway Point ហ្នឹងហើយនាំគ្នាកាច់កង់ដាក់រថភ្លើងទៅវិញព្រោះអីចិត្តដល់ម៉ោងកូនចេញមកពីរៀនហើយណាមួយមេឃក្តៅខ្លាំងទៀតចឹងហើយសម្រាប់ចិត្តជិះរថភ្លើងត្រឡប់ទៅផ្ទះវិញចឹងបានខ្ញុំទិញកូនកង់ហ្នឹងបងប្អូនដោយសារអញ្ចឹងពេលដែលខ្ញុំទៅណាឆ្ងាយចឹងទៅខ្ញុំចង់ត្រឡប់ទៅផ្ទះវិញខ្ញុំខ្ជិលត្រឡប់ជិះទៅវិញចឹងខ្ញុំអាចដាក់រថភ្លើងឬឡានតាក់ស៊ីបានងាយស្រួល។